Bà sẽ lấy này ngọt nàyខ្ញុំម្នេះហើយថ្ងៃនេះខ្ញុំនឹងដូរពេញម៉ាស៊ីនឡានចដូនមួយហើយខ្ញុំនឹងបង្ហាញពីរបៀបដូរពេញម៉ាស៊ីននៅណាចង់ដូរខ្លួនឯងទស្សនាវីដេអូនេះតទៅ so let's go and start it. So what we need for this do it yourself oil change ចឹងយើងត្រូវការដូរហើយនឹងបញ្ឈរឡានព្រោះយើងនេះ for safety, so safety first guys. So you don't want to just relies on the jack alone because you never trust a jack, it could go down in any time, so better to have a jack stand. ជាងយើងត្រូវតែមានប្រដាប់បញ្ឈរដើម្បីសុវត្ថិភាពព្រោះដូរធម្មតាវាមានបែកមានបូមលិចអីចឹងវាធ្លាក់មកយើងអត់ដឹងចឹងអត់ល្អចឹងយើងដាក់នេះកលមួយដូរយើងគាត់តែដូរឡើងហើយយើងកលឡើងយើងកលមួយឈរនេះហើយពេញម៉ាស៊ីនប្រដាប់ដោះប្រឡងប្រហូរពេញម៉ាស៊ីនហើយត្បូងពេញថ្មីអត់មានអីច្រើនទេចឹងតោះចាប់តាមទាំងអស់នេះ Let's get started. គេចឹងដំបូងយើងត្រូវបញ្ឆេះម៉ាស៊ីនកម្ដៅពេញម៉ាស៊ីនឲ្យវាក្ដៅមុំអ៊ុនសិនយើងពេញម៉ាស៊ីនបើយើងបដូរវាពេលវាត្រជាក់វាបាក់ដូរវាហូរចុះយូរទៀតពេលចឹងយើងជិលចាំយូរហើយវាគេថាបើវាត្រជាក់វាខាប់វាចាញ់ពីម៉ាស៊ីនអត់សូវបានច្រើនទេពេលចឹងយើងចង់ដូរពេញម៉ាស៊ីនយើងចង់យកពេញម៉ាស៊ីនចាស់ចេញឲ្យបានច្រើនមកអស់ដែលយើងអាចធ្វើបានអញ្ចឹងយើងកម្ដៅម៉ាស៊ីនដល់វា just start it up and get it to the warm up temperatures យើងចេះកម្ដៅចាំសិនឲ្យវាលោតដល់កម្ដៅយើងហត់ធម្មតាអញ្ចឹងទៅហើយចាំយើងបន្លត់ហើយអញ្ចឹងទៅបដូរពេញម៉ាស៊ីនអញ្ចឹងឡាននេះយើងប្រើមុននឹងហើយអញ្ចឹងក្ដៅហើយប្រើត្រជាក់ឡាននេះវាអត់មានកុងទ័រទឹកយើងមើលត្រជាក់ក្ដៅអីទេវាមានពីរសញ្ញាបែបបៃតងហ្នឹងត្រជាក់ហើយអាក្រហមនោះក្ដៅតែអាក្រហមមិនសូវចេញទេព្រោះអាក្រហមលុះត្រាតែគេថា emergency បន្ទាន់វាមានបញ្ហាអីដូចក្ដៅខ្លាំងពេកពុះទឹកពុះអីអាហ្នឹងបងពេកច្រើនវាចេញហើយខៀវនោះមានន័យថាវាត្រជាក់ឲ្យយើងឆេះពេល in the morning ព្រលឹមឡើងអញ្ចឹងវាច្រើនលោតអាខៀវតែឡាននេះយើងឆេះហើយវាម៉ាស៊ីនក្ដៅហើយអាខៀវហ្នឹងអត់នៅហើយនិយាយទៅនេះភ្លើងពីរហ្នឹងអាឡុតទាំងពីរបើមួយបៃតងនៅភ្លឺបើន័យថាម៉ាស៊ីនវានៅត្រជាក់យើងនៅចាំដល់បៃតងអាឡុតសិនទៅចាំយើងបន្លត់ពេកវានៅលើនេះយកដាក់ដោះមកចឹងបន្ទាប់មកយើងដោះស្ទះក្រោមស្ទះបាតម៉ាស៊ីនជ័រហ្នឹងព្រោះឥឡូវវាឆ្អៀតវាបាក់ដោះកំងចឹងត្រូវដោះតម្លាក់ហ្នឹងតិចឲ្យវាមានខ្ចៅកឹបជ័រតែបានគ្រាប់វាដោះទៅវាធ្លាក់ចេញមកចឹងយើងស្រួលត្មូលត្មងពេញវា
Khao với bờ khao cấp so số co mỗi từ lối hiểm mà co bà các bà mất đỏ tranh bàn chẳng như từ lệ từ khổng tới hay mùa từ mình chỉ lo hỏi mùa bán hay nhưng mà thu mùa nông hỏi mùa phải đập đỏ tầm mòn chẳng nghe đỏ nó miền hồ phê nhưng từ lệ bà hồ về thịt máu nhưng ai về hồ tam sầm rùa về miền phê mỗi nó không năng vô về sau phê năng một tam sầm rùa tịch máu về lệ đỏ những bác mà lươn pếch chơi mau bả lẹ lạ nên hồ tịch đòn chừng chào mà studio đó về số trong dương đã thay mới tớiវិញហើយយើងដកហ្មងពេញថ្មីមកយើងចង់និយាយពីហ្មងពេញនេះព្រោះវីដេអូមុននិយាយពី refill យើងចាក់ពេញចូលទៅក្នុងនឹងបដាអញ្ចឹងវាល្អព្រោះពេលយើងឆេះម៉ាស៊ីនភ្លាមទៅវាមានពេញហត់ទៅដល់ម៉ាស៊ីនភ្លាមតែយើងអត់មានចាក់ក្នុងនឹងវាcònយូរតិចវាមិនជាបញ្ហាធំដុំទេតែបើពេញហ្នឹងវានៅពីក្រោមយើងមួលទៅយកមកអានឹងធម្មតាតែយើងចាក់ពេញទៅវាមួលចូលវាអត់កពុបអត់ញ៉ៃតែឡាននេះវានៅជាហៀងចេះពេលអញ្ចឹងបើយើងចាក់ទៅវាមួលទៅក៏វាកពុបអស់វិញដែរលក្ខណៈទៅពេលអញ្ចឹងយើងមិនបាច់ក៏អត់អីដែរវាមិនជាបញ្ហាធំដុំទេតែបើយើងស្រួលមួលបញ្ឈរឡើងលើចេះយើងចាក់ទៅក៏ល្អដែរវាធំពេលវាឆាប់បដមសិនអញ្ចឹងវាទៅឆាប់សឹកទៅអីអញ្ចឹងតែវាមិនជាបញ្ហាទេវាធ្វើបានក៏ធ្វើមិនបានក៏អត់ជាអីដែរបងជាងនៅក្រាស់គេងាយទាំងចាក់ឲ្យខ្ជិលយើងទៅមួលយកតែយើងពេលដាក់ពេញថ្មីទៅយើងកម្រងពេញថ្មីយើងលាបពេញជុំវិញមាត់វាទៅហើយមួលចូលដើម្បីឲ្យវាមួលចូល smooth ហើយវាអត់តែអីវាអត់លិចទៀតចឹងតោះយើងដាក់ពេញថ្មីចូលវិញឥឡូវយើងដាក់ត្មងពេញថ្មីចូលវិញទៅយើងមួលbây giờ mua ta cầm lăng đáy vào nó vậy đây cầm mò tool per đập hết việt tiết đó vậy thôi trong per ta mình tích trong coi ta cái là chôm rồi cơ ta mình tích vào này đầy khai hiền là liền ta vừa nó ngưng cọp chụp tập về khai mua châu khăn tăng với ở về đo trên mình và mong về hay về chả nguột của mong về nhất đo trên khai gọt co là mong về những bay cái đó hay còn trong tranh phong mình cọp trong các làn khai bạ đỏ chẳng những một ba này là nãy coi kê mà cái số đỏ đâu ngay coi chẳng á cái chẳng put already put a new filter nè chẳng đã cho filter thay mày hay chút phê chút ấy bả lại chẳng hay một blog này cho với chút ad vào miền việt lịch như ấy cũng như sùm mới hay cho nó run tao với cặp cọp viên màn cọp tao với tất hơi nhưng chạm bên thay chờ nhưng đã xem sân cho với tất việc cọp cặp sửa là bông cọa này về làm trên móc lọt trên cọa có một làm chính về lọt chuột này bây giờ đã nâng chối
mình chẳng cho được ấy Scott cho vẫn cho swirl chân phải ở clean everything good to go nhưng tao về chặt phải thay choយើងចាក់ពេញថ្មីចូលហើយយើងនឹងបញ្ឆេះមើលហើយយើងត្រូវមើលអាភ្លើងប្រេងបូមវាហ្នឹងថាបើយើងបញ្ឆេះហើយវាគួរតែអឡត់អញ្ចឹងបើវាអត់អឡត់មានន័យថាយើងចាក់ប្រេងស្ទើឬក៏លិចឬក៏អីខុសហើយអញ្ចឹងយើងបើវាអត់អឡត់យើងប្លុតវិញកុំឲ្យម៉ាស៊ីនអត់ប្រេងអញ្ចឹងយើងទៅឡត់មានន័យថាប្រេងវាហត់ជុំវិញម៉ាស៊ីនអស់ហើយអញ្ចឹងអត់អីទេល្អហើយអានេះឃើញវាមុននឹងខ្ញុំនិយាយពីអាបៃតងនេះមានន័យថាពេលម៉ាស៊ីនត្រជាក់មានម៉ាស៊ីនវាត្រជាក់វាលោតក្នុងបៃតងវា warm up វាឡើងកម្ដៅធម្មតាវិញទៅវាបាត់វិញហើយអញ្ចឹងយើងចាក់ប្រេងហើយយើងចុះទៅមើលមកជុំវិញក្រោមបាតម៉ាស៊ីនបាតអីអញ្ចឹងមើលគីឡូវានៅលិចប្រេងលិចអីអញ្ចឹងយើងប្រឡត់តន់អញ្ចឹងហើយអស់ហើយចឹងយើងដូចអត់មានលិចអត់គ្មានឃើញលិចអត់អីហងចឹងបានន័យថាអូខេអត់អីហើយយើងបញ្ឆេះតែ5នាទីអញ្ចឹងទៅហើយទៅមើលបើវាមានប្រេងលិចតទៀតអានឹងយើងចូលទៅមើលម្ដងទៀតហើយបើអត់មានប្រេងលិចទេអូខេបិទកាបូហើយនឹងខ្ញុំមើលដោះកាបូខ្យល់ខ្លុំទៅចឹងតែនៅស្រួលយូរបើកដើមទៅបុកខ្យល់ស្រួលនៅលើនេះយកទៅគោះយកទៅក្លុំទៅហើយដាក់ទៅវិញអញ្ចឹងអត់អីប៉ុណ្ណឹងដល់ពេលជិនអត់មានអីច្រើនស្រួល easy តោះយើងចាំយកកំងប្រេងនេះយកទៅក្លុំដាក់ចូលវិញហើយយើងបន្ទាប់ពី15 នាទីផលិតម៉ាស៊ីនយើង check មើល oil dipstick កម្រិតប្រេងម៉ាស៊ីនវាហ្នឹងយើង check មើលម្ដងទៀតទៅគីឡូយើងចាក់វាស្ទើរអីទៅយើងចាក់ឲ្យត្រឹមណាក្បែរ maximum វាទៅវាល្អចឹងឥឡូវយើងដោះមកវាឈរនេះយើងបើកចេញមកដូរថ្មីក៏ល្អដែរតែដូចវាមិនទាន់ជាបានដែរតែយ៉ាងដែរចាំមើលគេចង់ដូរអត់ទេចាស់ឡានថាផ្លុំទៅវាយើងផ្លុំក៏គ្រាន់បើជាងអត់ដែរយើង
យើងផ្លុំចេញព្រោះអានេះអាកាសនេះខាងស្អាតតែមានន័យថាខ្យល់ចូលវាខ្យល់ចូលពីខាងនេះអញ្ចឹងវាចូលខាងនេះចេញមកចូលម៉ាស៊ីនអញ្ចឹងយើងអត់ចង់ផ្លុំបច្រាស់ឬក៏ផ្លុំអីចឹងយើងតែផ្លុំបច្រាស់វាដីងំថាបុកដីចូលទៅក្នុងអញ្ចឹងយើងបាញ់ពីខាងស្អាតទៅវិញសើមានដីឲ្យច្រើនដែរក៏អីទេcònបើជាងអត់ហ្នឹងចឹងយើងដាក់នេះចូលវិញទៅវា slide ចូលស្រួល air filter វាហើយគម្របវាស្កត់ចូលក្លឹបវាហើយអូខេចឹងចាំផែ5-10នាទីទៀតខ្ញុំនឹងមក check មើលពេញសិនមើលព្រោះហេតុអីបើយើងមិនថាប្លុតភ្លាម check ភ្លាមវាប្លុតភ្លាម check ភ្លាមវាเพลงវានៅលើក្បាលម៉ាស៊ីនច្រើនណាពេលអញ្ចឹងយើងអត់ដឹងច្បាស់ថាเพลงនៅក្នុងកតែเพลงម៉ាស៊ីនមកនេះពេលអញ្ចឹងប្រហែល10ទៅ15នាទីវាធ្លាក់ពីក្បាលទៅเพลงម៉ាស៊ីនបានច្រើនពេលអញ្ចឹងយើងក៏អាចសន្មតថាប្រហែលជាកម្រិតប្រមាណអញ្ចឹងណាអញ្ចឹងប្រហែលចាំ5នាទី10នាទីទៀតចាំ check មើលទាំងអស់គ្នាអញ្ចឹងឥឡូវប្រហែលវា10នាទីហើយចាំយើង check មើលដកវាចេញមកលើកទី1លើកទី2ប្រហែលជាអត់ច្បាស់ព្រោះវានៅប្រឡាក់ក្លុកម៉ាស៊ីនវានៅក្លុកទៅវាប្រឡាក់lipstick ប្រដាប់វាស់ពេកហ្នឹងអញ្ចឹងប្រហែលយើងចាក់មើលពី3ដងហើយទៅbằngដឹងច្បាស់ព្រោះអូខេចឹងវានៅតាម H អត់អីទេចឹងវាពេញហ្មងហើយនិយាយទៅពេញហ្មងហ្នឹង H វា H for height នៅខ្ពស់អស់ហើយវាមាន L for low ទាបអស់ចឹងយើងព្រេងយើងចង់ឲ្យធ្លាក់ទៅទាបពេកហើយកុំចង់ឲ្យលើអាខ្ពស់ជាងគេដែរព្រោះវាគេ design មកវាល្អតំណឹងចឹងចាក់អូខេចឹងគេនៅត្រឹម H អត់អីមុំហ្នឹងអូខេអត់បញ្ហាយូរទៅស្អាតដាក់ចូលវិញហើយ